ចូលរៀនសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកជិះវីដេអូឃ្លីបមួយដែលនិយាយតកតឹងទៅនឹងការម៉ាសាបែបធម្មជាតិនៅមជ្ឈមណ្ឌលព្យាបាលមុខនិងសម្រស់ឃ្លីមីឥឡូវមិញហ្នឹងគឺជា ingredient បានថាគឺជាវត្ថុធាតុដើមក្នុងការសម្រាប់ធ្វើការម៉ាសាហើយវាធ្វើចេញមកពីធម្មជាតិសុទ្ធសាធតែចេញពីពពួកផ្លែឈើហើយនិងគ្រឿងរបស់ញ៉ាំហើយវាអាចញ៉ាំបានចាំចាស់ញ៉ាំឲ្យមើលចាំបើរសជាតិវាដូចតរែងដាក់មានតរែងក្នុងហ្នឹងតែរសជាតិតរែងមួយឆ្ងាញ់ណាស់ហើយរសជាតិដូចដោះគោខាប់តើធ្វើពីដោះគោខាប់ទេចំឡែកមែនខ្ញុំក៏មិនដឹងដែរថាវារសជាតិបែបឆ្ងាញ់បែបហ្នឹងខ្ញុំគិតថាអាចធ្វើលក់បានអាចធ្វើជាក្រែមកៃបានមិនដឹងទេឆ្ងាញ់អូអូខេឥឡូវការម៉ាសាហ្នឹងគឺវាជួយអ្វីខ្លះដែរចាអឺ ingredient មិញហ្នឹងគឺខ្ញុំធ្វើវាឡើងសម្រាប់ស្បែកដែលប្រភេទស្បែកស្ងួតស្បែកស្ងួតអត់មានជាតិទឹកស្បែក sensitive skin បានស្បែកដែលងាយនឹងរងបាតុកម្មរលឬក៏ហមលាបអីមិនត្រូវលាបអឺមានងាយរោគផលិតផលលាបបានទេស្បែកហ្នឹងថាស្បែក sensitive skin គឺមុខហ្នឹងមុខអឺស្បែកដែលរើសប្រភេទស្បែកហ្នឹងបានថាវាខ្សោយមែនទេសេរីស្បែកអឺស្បែកកូនក្មេងហ្នឹងកូនងាយតម្កើហ្នឹងព្រោះស្បែកកូនងាយតម្កើក៏វាខ្សោយទៅដែរហើយស្បែកស្ងួតហើយវាក្រហមហើយរលាកនេះគឺជា ingredient ដែលខ្ញុំញ៉ាំបាញ់ហ្នឹងណាគឺយើងអាចយកមកធ្វើការម៉ាសាលើផ្ទៃមុខយើងដើម្បីឲ្យស្បែកហ្នឹងវាផ្ដល់ថាមពលដល់ស្បែកហើយវាក៏ជាការព្យាបាលស្បែកប្រភេទមួយប្រភេទដែរការម៉ាសាហ្នឹងគឺមានរយៈពេល16នាទីហើយពេលដែលម៉ាសាហ្នឹងគឺសូមបើសិនជាអតិថិជនគ្លីមីសូមយកអេប៉ុងមកជាមួយផងជារបស់ខ្លួនឯងតែបើមិនមែនជាអតិថិជនគេជាមិនប្រើគ្លីមីប៉ុន្តែក៏ជាអតិថិជនរបស់គ្លីមីដូចគ្នាដែរកុំបាញ់ចែកបណ្ណៈចឹងមើលចាយខ្ញុំអន់ចិត្តគឺថាជាអតិថិជនគ្លីមីតែប៉ុន្តែអត់បានប្រើគ្លីមីក្តៅគឺចង់មកម៉ាសានៅគ្លីមីដែរអញ្ចឹងហើយក៏មានពីរជម្រើសអ្នកអាចប្រើអេប៉ុងរបស់ខាងក្រុមហ៊ុនឬក៏ទិញអេប៉ុងជារបស់ខ្លួនឯងហើយតាម $1ទេហើយយកទុកថ្ងៃក្រោយមកពេលម៉ាសាកាត់អេប៉ុងមកជាមួយផងណាកុំអីបើសិនជាអ្នកខ្លះគាត់ប្រកាន់តែអាប្រកាន់ទេក្រុមហ៊ុនក៏មានអេប៉ុងរបស់គេដែរក៏ប្រើរួមតែប៉ុណ្្នឹងឯងហើយតកតងទៅនឹងម៉ាសាហ្នឹងវាមានផលប្រយោជន៍អីចាម៉ាសាហ្នឹងវាទីមួយវាជួយជំរុញកោសិកាចាស់មិនថាស្បែកយើងខ្សោយក៏ដោយស្បែកយើងក្រាស់ក៏ដោយស្ដាងក៏ដោយយើងត្រូវតែមានកោសិកាចាស់ដែរដែលហៅកាអែហើយវាជាចំណីអាហាររបស់ស្បែកវាផ្ដល់ថាមពលដល់ស្បែកក្នុងការដែលស្បែកនឹងអាចមានថាមពលក្នុងការរឹងមាំទប់ទល់ជាមួយនឹងអ្វីៗដែលមិនល្អអាចជាខ្យល់ឬក៏អាកាសធាតុឬក៏ពន្លឺព្រះអាទិត្យអីចឹងពួកស្បែកខ្លះតែប្រើអាកាសធាតុដល់ស្បែកនឹងអេតេបេសោហើយចឹងអាហ្នឹងវាជួយឲ្យស្បែកនឹងចាប់ដើមមានថាមពលរឹងមាំត្រឡប់មកវិញហើយវាប្រឆាំងនឹងការរលាកស្បែកមកដែលថាមពលស្បែកខ្លះគឺងាយនឹងរលាកឬក៏ស្បែកក៏កំពុងតែរលាកវានឹងជួយព្យាបាលវាធ្វើឲ្យស្បែកយើងទន់រលើមមិនគួរឲ្យជឿតែម្ដងហើយសំខាន់វាសុវត្ថិភាពចំពោះគ្រប់ប្រភេទស្បែកទាំងអស់មិនថាស្បែកណាប្រភេទណាគឺវាសុវត្ថិភាពខ្លាំងមែនទែនតែម្ដងតែសំខាន់គឺខ្ញុំពេលដែលមកគឺយើងមើលប្រភេទស្បែកហើយតែយើងចាត់យកវត្ថុធាតុផ្សំមួយណាដែលត្រូវព្យាបាលស្បែកគាត់ព្រោះស្បែកអាវត្ថុធាតុផ្សំមិនហ្នឹងគឺយើងធ្វើតាមសម្រាប់ស្បែកស្ងួតហើយនឹងរោគងាយនឹងរោគបាតុកម្មឯងពេលយើងមកសាអាហ្នឹងហើយយើងនឹងមានអារម្មណ៍ថាស្បែកយើងអត់ដូចពីមុនហ្មងអត់ដែលថាអូនេះមែននេះស្បែកខ្ញុំឬអត់នេះយើងនឹងមានអារម្មណ៍បែបហ្នឹងហើយមានអំប្រដជាទឹកដល់ស្បែកយ៉ាងល្អហើយខ្ញុំនិយាយតាក់ទងឲ្យហើយគឺអេប៉ុងបើសូមយកមកជារបស់ខ្លួនឯងបើអត់មានទេគឺទិញពីខាងក្រុមហ៊ុន $1តែបើថាអត់ចង់ទិញគឺខាងក្រុមហ៊ុនគឺមានអេប៉ុងជារបស់ក្រុមហ៊ុនដែលក្នុងការ
ប្រើហើយតកតងទៅនឹងពេលវេលាចាអញ្ចឹងចាម៉ាសាហ្នឹងយកល្អយើងគួរម៉ាសាប្រមាណទឹកម្ដងហើយវាចាក់ចឹងជា3ករណីករណីទី1គឺអ្នកមានលុយអ្នកមានលុយបើគាត់មានលុយមានពេលវេលាគាត់ឲ្យម៉ាសាជារៀងរាល់ថ្ងៃពីព្រោះការម៉ាសាមុខហ្នឹងគឺសម្រួលដល់ចរន្តឈាមរបស់មុខឲ្យមានឲ្យដំណើរការល្អការម៉ាសាមុខគឺយើងសម្រួលដល់ចរន្តឈាមហើយទី1គឺដែលអសូវចង់និយាយថាយើងអសូវមានលុយទេយើងម៉ាសាមកមកកាប់ជីទុតិគឺមកទឹកត្រូវឲ្យបាន2ដងមួយអាទឹក2ដងហើយតម្លៃវាគឺ3ដុល្លារអត់មាន promotion ហើយក៏អត់ចោះហើយក៏អត់កើនគឺតម្លៃហ្នឹងគឺថេហើយមានសំអូតាក់ទងទៅនឹង promotion ម្ដងអ្នកសម្រាប់អតិថិជនដែលគាត់ញែកមុនមិនថាគាត់ជាអតិថិជន Climic ដែរ Climic ក៏ដោយគឺតម្លៃញែកមុនហ្នឹងគឺ10ដុល្លារ10ដុល្លារហ្នឹងគឺញែកមុនហើយគេបិទបៃតងអត់មានអបសាតម្លៃឲ្យតែប៉ុណ្ណឹងទេប៉ុន្តែចុងខែនេះយើងនឹងធ្វើការ promotion free massage ឲ្យប៉ុន្តែករណីអ្នកដែលញែកមុនហើយយើង free massage យើងមើលមុខដែរពីព្រោះបើគាត់ខ្លាប់មុខគាត់ខ្ទុះណាលើពេញមុខយើងមិនអាច massage បានទេអត់បានទេគឺបិទបៃតងហើយត្រឡប់ទៅផ្ទះវិញ